សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកស្វែងយល់អំពីលក្ខណៈនៃសម្ភារៈដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃនេះដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃវាមានច្រើនណាស់ហើយនៅក្នុងនេះយើងមិននិយាយទាំងអស់ទេយើងនិយាយប្រភេទមួយចំនួនក្នុងនេះយើងនិយាយ5ប្រភេទមានប្រភេទជាលោហៈដូចស្លាបព្រាដូចពុថាឬកបិតដូចឆ្នាំងដែលយើងប្រើសម្រាប់ចំអិនអាហារហ្នឹងគឺជាក្រុមប្រភេទលោហៈហើយក្រុមប្លាស្ទិកយើងមានសាប៊ូក៏អាចមានប្លាស្ទិកដែរមានថង់ដែលយើងប្រើប្រាស់ហ្នឹងហើយមានសម្ភារៈសិក្សាមួយចំនួនដែលពួកយើងកំពុងតែប្រើដើម្បីរៀនក៏ធ្វើពីផ្លាស្ទិកដែរហើយមានច្រើនទៀតផ្លាស្ទិកគឺច្រើនជាងគេតែម្ដងទាក់ទងសម្ភារៈផ្លាស្ទិកហើយយើងមានសម្ភារៈជាសរសៃមានកាអាវមានអីទាក់ទងកាអាវទាក់ទងកណាត់យើងច្រើនហៅវាថាជាកណាត់ហ្នឹងណាហើយមួយប្រភេទទៀតគឺក្រុមកែវដែលយើងញ៉ាំទឹកហើយកែវយើងអាចយកទៅធ្វើជាសារធាតុជាវត្ថុអីផ្សេងៗទៀតដូចជាកញ្ចក់ទ្វារកញ្ចក់អួយឬកញ្ចក់ឡានអីហ្នឹងនឹងចុងក្រោយគឺក្រុមសេរ៉ាមិកដូចយើងឃើញមានបំផិតហើយមានក្លោមានថូអីនេះជាទៀតសេរ៉ាមិកយ៉ាងចានយើងភាគច្រើនគឺធ្វើពីសេរ៉ាមិកដែរពីហើយសេរ៉ាមិកគេប្រើសម្រាប់ធ្វើជាសម្ភារៈតាំងលម្អឲ្យច្រើនណាឥឡូវយើងទៅមើលលក្ខណៈរបស់វាតែម្ដងយើងមើលលក្ខណៈរបស់សម្ភារៈទាំង5ក្រុមដែលយើងបានជជែកគ្នាហ្នឹងយើងមើលទី1សម្ភារៈលក្ខណៈរបស់សម្ភារៈដែលធ្វើពីលោហៈវាមានលក្ខណៈ4ទី1គឺផ្លេកលោហៈទី2ចម្លងច្រើនអគ្គិសនីបានល្អហើយនឹងកម្ដៅបានល្អទី3អាចថែបានទី4អាចហូបជាលោហៈបានហើយក្រុមផ្លាស្ទិកវិញវាជាផលិតផលបានពីប្រេងកាតវាមានទម្ងន់ស្រាលវាគ្មានកំណោតឬពុកផុយហើយងាយធ្វើវត្ថុរាងផ្សេងផ្សេងវាសរសៃគឺវាអាចវិញឬក៏ត្បាញបានហើយអាចជ្រលក់ពណ៌បានចំណែកកែវគឺវាថ្លាមិនចម្លងចរន្តអគ្គិសនីហើយវាស្រួយដែលឡែកសេរ៉ាមិកគឺវាជាសម្ភារៈដែលធ្វើពីដីឥដ្ឋវាអត់ចម្លងចរន្តអគ្គិសនីទេវារឹងហើយអត់រងកំណោតទេចំណុចរលាយរបស់វាគឺខ្ពស់ឥឡូវយើងមើលលក្ខណៈមួយមួយហ្នឹងតាមប្រភេទនៃសម្ភារៈហ្នឹងម្ដងមួយជាមួយខ្ញុំណាអូខេឥឡូវយើងមើលលក្ខណៈរបស់លោហៈលក្ខណៈទី1របស់វាគឺផ្លេកលោហៈអញ្ចឹងលោហៈគឺវាមានលក្ខណៈផ្លេកលក្ខណៈចាំងរបស់វាណាទី2គឺវាចម្លងចរន្តអគ្គិសនីបានល្អចឹងហើយទៅគេយកវាទៅធ្វើជាខ្សែភ្លើងសម្រាប់ផ្ដល់ចរន្តអគ្គិសនីយើងហើយខ្សែភ្លើងដែលនៅក្នុងសម្ភារៈអេឡិចត្រូនិករបស់យើងនៅក្នុងទូរទស្សន៍នៅក្នុងម៉ាញ៉េនៅក្នុងទូរស័ព្ទនៅក្នុងកុំព្យូទ័រគឺប្រើលោហៈដើម្បីចម្លងចរន្តអគ្គិសនីពីចំណុចមួយទៅចំណុចមួយទៀតវាចម្លងកម្ដៅបានល្អអញ្ចឹង
សម្ភារៈដែលយើងប្រើសម្រាប់ចម្លងដំណើរដូចជាអាហារដូចអីហ្នឹងគឺយើងធ្វើពីលោហៈច្រើនណាមួយទៀតវាអាចផែបានអាចផែបានគឺបានន័យថាវាអាចបដូររៀងទៅជារៀងផ្សេងផ្សេងទៀតបានដោយបាក់បែកយើងនឹងគឺគេផែរបស់វាឧទាហរណ៍ដូចគ្រឿងអលង្ការយើងអាចធ្វើចេញបានន័យថាយើងអាចធ្វើវាទៅជារៀងផ្សេងផ្សេងជាខ្សែកជាជៀនជាខ្សែដៃជាខ្សែជើងអូខេយ៉ាជាក្រវិលណាគឺយើងអាចបដូររៀងវាបើសិនណាយើងពាក់ខ្សែកឬខ្សែកនយើងពាក់ទៅវាសាមហើយចឹងចង់ធ្វើជាក្រវិលឬក៏ចង់ធ្វើជាជៀនឬក៏ចង់ធ្វើជាខ្សែដៃយើងអាចយកទៅធ្វើវាបានតែគាត់ថាឥឡូវហ្នឹងគឺថាគេមាននឹងច្រើនចឹងយើងទៅក៏ដូរវាប៉ុន្តែមែនទែនជាងគេអាចធ្វើឲ្យខ្សែករបស់យើងទៅជាជៀនទៅជាខ្សែដៃឲ្យបានដោយមិនបាច់ដូរបានយកវត្ថុធាតុដើមរបស់យើងយើងខ្លាចគេប្រើរបស់ល្អអញ្ចឹងទេយើងឲ្យគេរក្សាទុករបស់យើងអញ្ចឹងគេថាយករបស់យើងសុទ្ធគឺទៅធ្វើជាជៀនដែលយើងចង់បានវិញហើយចំណុចចុងក្រោយគឺអាចហូតជាលួសបានបាទអាចហូតជាសរសៃលួសឬក៏សរសៃខ្សែភ្លើងឯហ្នឹងណាឥឡូវយើងទៅមើលលក្ខណៈរបស់ផ្លាស្ទិកវាជាផលិតផលបានពីប្រេងកាតមែនតើផ្លាស្ទិកហ្នឹងវាគឺជាកាកសំណល់កាកសំណល់បន្ទាប់ពីយើងចម្រាញ់យកប្រេងកាតហើយហ្នឹងកាកសំណល់គេយកមកផលិតជារបស់ផ្លាស្ទិកហ្នឹងឯងចឹងហើយបានជាវាមានលក្ខណៈគ្រោះថ្នាក់ណាវាចេញពីរ៉ែមកវាជាកាកសំណល់ចេញពីរោងចក្រចម្រាញ់ប្រេងកាតមកណាហើយវាស្រាលទីពីរគឺវាស្រាលទៅមើលចានស្នោហើយធៀបមួយនឹងដែកហ្នឹងតែមួយណាធ្ងន់ជាងប្រកបជាដែកធ្ងន់ជាងហ្នឹងណានេះគាត់ជារូបតំណាងទេពួកយើងក៏អាចប្រៀបធៀបបានដែរមើលសម្ភារៈដែលយើងធ្វើអំពីលោហៈហើយនឹងសម្ភារៈដែលយើងធ្វើពីផ្លាស្ទិកឧទាហរណ៍ស្លាបព្រាយោបើយើងកាន់តែយល់ដឹងតែម្ដងថាស្លាបព្រាដែលធ្វើពីលោហៈពីដែកហ្នឹងគឺវាធ្ងន់ជាងហើយស្លាបព្រាដែលយើងធ្វើពីផ្លាស្ទិកស្លាបព្រាជ័រឬវាស្រាលជាងមួយទៀតវាគ្មានកំណត់ពុកផុយអាផ្លាស្ទិកនេះគឺវាយូរឆ្នាំរាប់ចឹងរាប់រយរាប់ពាន់ឆ្នាំក៏វាអត់ទៅណាដែរអញ្ចឹងបើសិនជាយើងបោះវាចោលអត់បានត្រឹមត្រូវទុកដាក់វាអត់បានត្រឹមត្រូវបន្ទាប់ពីការប្រើប្រាស់ហើយគឺបរិស្ថានយើងនឹងខ្ទេចតែម្ដងយើងមើលដូចនៅក្នុងរូបភាពនេះគឺដបផ្លាស្ទិកហ្នឹងគឺវាដែកនៅក្នុងទឹកហ្នឹងណារាប់ឆ្នាំរាប់រយឆ្នាំអាយុវាវែងជាងយើងទៅទៀតណាអញ្ចឹងបើសិនជាយើងបោះវាចោលដោយអត់មានកន្លែងទុកដាក់ត្រឹមត្រូវទេគឺអង្គតកូនតចៅយើងនៅនឹងណាហើយចំណុចចុងក្រោយគឺងាយធ្វើជារៀងផ្សេងផ្សេងយើងមើលនេះកំប៉ុងទៅដោះគោយើងឃើញមានច្រើនម៉ូតច្រើនម៉ាក់ចង់វិចចង់ត្រង់ចង់ទូចង់ធំចង់កំប៉ោងចង់ស្លីមចង់ស្វាត់តែមិនក៏យើងអាចផលិតវាចេញពី
ផ្លាស្ទិកនឹងបានដែរហើយសារធាតុផ្លាស្ទិកវាមានលេខរបស់វាលេខគុណភាពរបស់វាមានលេខ1លេខ2លេខ3ចឹងទៅអញ្ចឹងលេខដែលល្អគឺគុណភាពវាល្អវាប៉ះពាល់ដល់សុខភាពតិចដែរហើយបើកាន់តែអន់ទៅអន់ទៅប៉ះពាល់ដល់សុខភាពយើងក៏វាច្រើនដែរអូខេយើងទៅបន្តទៀតគឺនិយាយអំពីលក្ខណៈរបស់សរសៃសរសៃវាមានលក្ខណៈពីរយ៉ាងគឺអាចវិញបានហើយនឹងមួយទៀតអាចឆ្លុះពណ៌បែបណាអាចត្បាញបានអាចវិញឬក៏ត្បាញបាននេះគឺជាសកម្មភាពសម្ដេចម៉ែត្បាញនេះសិប្បកម្មត្បាញជាហូលប្រមងនៅស្រុកខ្មែរយើងណាអញ្ចឹងគេត្បាញពីសរសៃនេះគឺអាចផលិតពីសរសៃសូត្រអាចពីសរសៃកប្បាសអីចឹងទៅអញ្ចឹងគឺយកមកត្បាញបានត្បាញជាកណាត់ត្បាញជាកម៉ាត្បាញជាហូលជាប្រមងជាសូត្រអីចឹងទៅហើយទីពីរគឺអាចឆ្លុះពណ៌បានគឺយើងអាចដាក់ចង់បានវាពណ៌ខៀវចង់បានពណ៌ក្រហមចង់បានពណ៌លឿងអានឹងយើងអាចឆ្លុះពណ៌វាបានចំណុចបន្ទាប់គឺសម្ភារៈធ្វើពីកែវវាមានលក្ខណៈខ្វាយ៉ាយើងអាចមើលធ្លុះបានធ្លុះពីម្ខាងទៅម្ខាងបានអានឹងគឺលក្ខណៈរបស់កញ្ចក់ឬក៏យើងហៅថាកែវហ្នឹងឯងអឺដូចអញ្ចឹងហើយបានយើងយកវាទៅធ្វើជាកញ្ចក់ពពួយកញ្ចក់ទ្វារដូចគេទំនើបនៅស្រុកខ្មែរយើងនឹងបញ្ញើគឺឥឡូវគេធ្វើពីកញ្ចក់នឹងច្រើនមែនតើតាមហាងកាហ្វេតាមអីប្រើកញ្ចក់ច្រើនមែនតើញ៉ាវាអត់ចម្លងចរន្តអគ្គិសនីទេហើយចំណុចមួយទៀតគឺវាស្រួយអញ្ចឹងត្រូវការប្រយ័ត្នប្រយែងដូចកែវឬក៏របស់ផ្សេងផ្សេងដែលធ្វើពីកែវហ្នឹងគឺទុកដាក់ឲ្យប្រយ័ត្នប្រយែងមែនតើតែធ្លាក់បន្តិចគឺខ្ចាយអញ្ចឹងហើយបានជាសម្ភារៈដែលឬក៏ផលិតផលដែលធ្វើពីកែវហ្នឹងគេតែងតែមានលក្ខសញ្ញារបស់គេដាក់លើប្រអប់ណាប្រាប់ថាហ្នឹងធ្វើពីកែវលើកប្រយ័ត្នប្រយែងផងតែมันស្រួលហ្នឹងគឺបែកខ្ទេចខ្ទីអស់ហើយបាទទៅចំណុចបន្ទាប់ហើយក៏ជាសម្ភារៈចុងក្រោយដែរគឺសេរ៉ាមិកទីមួយគឺវាធ្វើពីដីឥដ្ឋស្គាល់ដីឥដ្ឋទេពួកយើងបើនៅស្រុកស្រែចម្ការប្រកាសជាធ្លាប់លេងដីឥដ្ឋកាយដីឥដ្ឋនៅមាត់ត្បាំងអីហ្នឹងយើងយកលុញធ្វើជាបើខ្ញុំវិញធ្លាប់លុញវាធ្វើជាគ្រាប់លុញធ្វើវាជាគោកបីក៏ធ្វើជារៀងឯងផ្សេងៗធ្វើជាកូនផ្ទះអីចឹងសេរ៉ាមិកនេះដែលអត់នេះគេអាចយកមកធ្វើជាសម្ភារៈប្រើប្រាស់ដូចថូដូចអីដែលយើងបានជជែកខាងដើមហ្នឹងជាចានជាអីគេហៅសូនតកតងសិល្បៈនៃការធ្វើហ្នឹងគេហៅសូនសូនរូបទៅជារូបសំណាកឬក៏ជាថូឬក៏ជាចានឬក៏ជាសម្ភារៈផ្សេងៗគឺសិល្បៈសូនហ្នឹងឯងវាអាចចម្លងចរន្តអគ្គិសនីទេហើយវារឹងហើយក៏មិនរងកំណត់ផងដែររឹងមិនរងកំណត់នឹងដូចស្តៀងទៅនឹងលោហៈមិនដែរគឺពេលដែលវានៅជាមួយភ្លៀងនៅជាមួយខ្យល់វាមិនងាយនឹងខូចខាតទេវានៅបានយូរឆ្នាំណាស់ណាដូចក្បឿងដែលធ្វើអំពីដីឥដ្ឋធ្វើអំពីសេរ៉ាមិកហ្នឹងគឺយើងប្រក់បានរាប់សិបឆ្នាំសម្រាប់រាប់រយឆ្នាំមកបឿងនឹងខ្លាចទៅ
យើងវាត្រូវនឹងរបស់រឹងខ្លាំងទៅធ្វើវាបែកធ្វើវាអីតែបើតកតនឹងកាសធាតតកតនឹងអីក្តៅសើមក្តៅសើមហ្នឹងគឺវាមិនងាយតាទេពីនឹងហ្នឹងហើយចំណុចចុងក្រោយគឺវាមានចំណុចរលេចពោះអញ្ចឹងត្រូវភ្លើងធ្វើអីគឺអត់អីទេយកចានដែលធ្វើពីសេរ៉ាមិចនេះយកមកហើយធ្វើគេនេះពងទាពងមាន់អាំងឯងពងមាន់អាំងគឺធ្វើពងមាន់អាំងបើអញ្ចឹងលក្ខណៈរបស់សម្ភារៈយើងទាំង5គឺខ្ញុំសង្ខេបតែប៉ុណ្ណឹងអញ្ចឹងបើសិនជាចង់មើលឡើងវិញជាខាងទៅចំណុចខាងដើមយើងមើលលក្ខណៈរបស់សម្ភារៈទាំង5ហ្នឹងមកគឺឃើញមានលោហៈមានលក្ខណៈ4យ៉ាងប្លាស្ទិក4យ៉ាងសរសៃ2យ៉ាងកែវ3យ៉ាងហើយនិងសេរ៉ាមិច4យ៉ាងអូខេអញ្ចឹងមេរៀនក្រោយជួបគ្នាម្ដងទៀតយើងនឹងជជែកគ្នាអំពីចំណែកឧបធាតបាទសូមអរគុណ